បាទសួស្តីបងប្អូនអ្នកនាងមកកាន់វីដេអូបើកប្រអប់ motor Swan Makita ដែលដំណើរការដោយថ្មប្រភេទ 18V Lithium Ion របស់ Makita តោះជួយមកមើលទាំងអស់គ្នាចំពោះមួយឈុតនេះតែម្ដងគឺមានលេខកូត DDF486RTJ បាទ DDF486 នេះទើបចាញ់បងប្អូនអ្នកនាងណាគឺ model នេះខ្លាំងមែនតែនសម្រាប់ 18V គឺខ្លាំងជាងគេណារបស់ Makita បាទជាប្រភេទ motor Swan បាទហើយ RTJ នេះគឺបានន័យថាបាទឈុតរបស់វាមកជាមួយនឹងថ្មពីកូនឆ្នាំងសាក់មួយអញ្ចឹងតើណាអូខេបាទហើយឈុតនេះពិសេសមែនតើណាភ្ជាប់មកជាមួយនឹងប្រអប់បាទប្រអប់ Magpack ដែលយើងងាយស្រួលក្នុងការយួរបាទទីតាំងទៅកាន់ទីតាំងដែលយើងប្រើប្រាស់ក៏ដូចជាបាទទុកនៅក្នុងបាទ store របស់យើងអូខេបាទក្នុងនោះបានភ្ជាប់មកជាមួយនឹងសៀវភៅណែនាំពីការប្រើប្រាស់បាទហើយនឹងមិញសភៅការប្រើប្រាស់ឆាងសាអឺឈិតស្រ័យប្រើប្រាស់ម៉ូទ័រហើយនេះសភៅប្រើប្រាស់ឆាងសាណាហើយបានភ្ជាប់មកជាមួយនឹងនេះបានធានាបាទចេញពីរោងចក្រ Makita តែម្ដងហើយនៅពេលដែលប្រមូលទិញទៅគេវាយត្រាចេញពីខាងក្រុមហ៊ុនគីសែណាគីសែអូខេបាទនោះភ្ជាប់មកជាមួយនឹងដៃបាទហើយវិញនេះបាទហើយវិញមួយបាទហើយមានមកជាមួយនឹងថ្មបាទ5ពែបាទ5ពែ2កូននៅដៃមួយនៅទូម៉ូទ័រមួយទៀតបាទ2កូនបាទថ្ម5ពែហ្នឹងមានលេខកូត BL1852 ណាអូខេនេះរូបរាងថ្មថ្មទៀតបាទនេះគឺជាឆ្នាំងសាកបាទឆ្នាំងសាករបស់វានេះគឺជាប្រភេទ Fast Charge ដែលមានលេខកូត DC18OC បាទថ្មនេះជាមួយនឹងឆ្នាំងសាកហ្នឹងណាបាទឆ្នាំងសាកហ្នឹងគឺសាកត្រឹមតែ45នាទីពេញលឿនមែនតើណាបាទនេះដូចរបស់វាបាទអូខេបាទអញ្ចឹងយើងមកមើលទាំងអស់គ្នាថាម៉ូទ័រនេះមានអីពិសេសខ្លះណាអូខេដំបូងឡើយយើងចុចកុងតាក់ដំណើរការសិនបាទកុនលើសលេងក៏ដឹងខ្លាំងដែរបងប្អូនអ្នកនេះបាទនេះវល់ថយក្រោយយើងចុចកុងតាក់វល់ទៅមុខបាទអំពូល LED 2គ្រាប់សម្រាប់អំភ្លឺនៅពេលស្វានបាញ់វិសផ្សេងខាងលើមានកន្លែងសេរីលបឿនបាទ2លេខលេខ1ហើយនិងលេខ2បាទចុចលេខ1ឥឡូវចុចលេខ1បាទខ្ញុំចុចលេខ2អូខេតានេះគឺមានកន្លែងដាក់ផ្លែវិសចំនួន2តានេះគឺមាន sticker ណា Makita 13 mm DDS486 បាទ 18V ចំនួនជុំ500ជុំ5550ជុំទៅ2100ជុំចឹងមកណាអូខេហើយតានេះគឺនិមិត្តសញ្ញា brushless motor បញ្ជាក់ថា motor នេះជាប្រភេទ motor បំរើខ្ជូងហើយនេះគឺ logo brand Makita ផុសបញ្ជាក់ថាវ៉ាន់ premium មែនតើណាហើយអង្គុយក៏ brushless ដែរអូខេបាទជើងថ្មរបស់វាបាទមាន sticker បញ្ជាក់លេខកូដលេខហ្នឹងដែរលេខស្រៀលបាទអូខេក្បាលរបស់វាចាប់ផ្លែមិនបើសៅទេណាមួយរយដៃប៉ុណ្្នឹងអូខេផ្នែកខាងលើគឺមានបាទសញ្ញាស្វានបាទនៅពេលដែលយើងស្វានដៃស្វានឈើឬក៏យើងបាទកាច់បាញ់វិសនេះបាទបាញ់វិសចាំមកណាអូខេហើយកាច់បាញ់ពីដាក់លេខ1បាទលេខ2បាទអញ្ចឹងចំពោះកម្លាំងរបស់វាគឺរហូតដល់125ញូតនខ្លាំងមែនតើយក125ចែកនឹងលេខទៅនេះលេខ21នេះបាទឃើញកម្លាំងរបស់វាហើយណាអូខេបាទបាទក្បាលវាជាប្រភេទក្បាលដែកណាក្បាលដែកក្បាលចាប់ហើយក្បាលដែកអូខេអញ្ចឹងចំពោះវីដេអូបើកអប់ motor Swan ដែលប្រើថ្ម 18V ដែលមានលេខកូត DDS486RTJ ខ្ញុំអត់មានតែប៉ុណ្្នឹងទេបងប្អូនអ្នកខ្ញុំមិនចំណាប់អារម្មណ៍ចង់ទិញយកទៅប្រើប្រាស់បាទខមមិនក្នុងវីដេអូណាឬក៏សួរចែកទៅផ្សេងៗបាទអញ្ចឹងអរគុណច្រើនបងប្អូនអ្នកនេះបាយបាយ